កម្មវិធី Update Today សូមស្វាគមន៍លោកវេជ្ជបណ្ឌិតលៀងរាធាប្រធានកម្មវិធីជាតិប្រយុទ្ធនឹងជំងឺគ្រុនឈាមបានមានប្រសាសន៍នៅព្រឹកថ្ងៃទី10ខែមីនានេះថាក្នុងរយៈពេល7សប្តាហ៍ដើមឆ្នាំ2023នេះមានករណីជំងឺគ្រុនឈាមចំនួន759ករណីក្នុងនោះស្លាប់2ករណីមានការកើនឡើង73ដងបើប្រៀបធៀបទៅនឹងរយៈពេល7សប្តាហ៍ដូចគ្នាកាលពីឆ្នាំ2022កន្លងទៅដែលមានត្រឹមតែ291ករណីនិងមិនមានករណីស្លាប់នោះទេលោកវេជ្ជបណ្ឌិតបានបន្តថារាជធានីខេត្តដែលមានករណីជំងឺគ្រុនឈាមច្រើនជាងគេរួមមានខេត្តកណ្ដាលរាជធានីភ្នំពេញបន្ទាយមានជ័យកំពង់ឆ្នាំងកំពង់ខេត្តព្រះសីហនុនិងខេត្តតាកែវលោកវេជ្ជបណ្ឌិតបានប៉ាន់ស្មានថាស្ថានភាពជំងឺគ្រុនឈាមអាចនឹងកើនឡើងដល់ជាង 20,000 ករណីខ្ពស់ជាងឆ្នាំ2022ដែលមានករណីជំងឺគ្រុនឈាមជាង 12,500 ករណីក្នុងនោះស្លាប់19ករណីដែលសារវាជាឆ្នាំគៀកទៅនឹងវ័ននៃការផ្ទុះជំងឺគ្រុនឈាមទ្រង់ទ្រីធំខណៈរឿងនេះកើតឡើងលើកចុងក្រោយនៅឆ្នាំ2019លោកវេជ្ជបណ្ឌិតបានបន្តទៀតថាក្រសួងសុខាភិបាលបានត្រៀមថ្នាំអាបែតចំនួន200តោនសេរ៉ូម76,000ផ្លោកនិងថ្នាំបាញ់សម្លាប់សត្វមូស75,000 លីត្រនឹងត្រៀមសារអប់រំពីវិធានការការពារជំងឺគ្រុនឈាមសម្រាប់ផ្សព្វផ្សាយតាមប្រព័ន្ធបណ្ដាញសង្គមវិទ្យុអនឡាញនិងទូរទស្សន៍ដល់ប្រជាពលរដ្ឋឲ្យបានយល់ដឹងដើម្បីទប់ស្កាត់ការរាតត្បាតជំងឺគ្រុនឈាមទ្រង់ទ្រាយធំនៅឆ្នាំ2023នេះលោកវេជ្ជបណ្ឌិតបានអំពាវនាវដល់អាណាព្យាបាលមាតាបិតាកុមារាកុមារីគ្រប់រូបរួមទាំងអាជ្ញាធរមូលដ្ឋានត្រូវចូលរួមកម្ចាត់ដង្កូវទឹកនៅតាមទីកន្លែងដែលមានទឹកដក់ដូចជាពាងអាងទឹកថូផ្កាចានត្រជើងក្រឡកហាប់ជាដើមហើយអាជីវករនិងម្ចាស់អាជីវកម្មទាំងឡាយដែលប្រកបរបរពាក់ព័ន្ធនឹងសម្បកកង់ឡានម៉ូតូជាដើមលោកវេជ្ជបណ្ឌិតបានណែនាំថាក្នុងករណីមានរោគសញ្ញាក្តៅខ្លួនខ្លាំងភ្លាមៗត្រូវប្រញាប់នាំអ្នកជំងឺទៅរកសេវាព្យាបាលរបស់រដ្ឋដូចជាមណ្ឌលសុខភាពនិងមន្ទីរពេទ្យនៅចិត្តបំផុតនឹងគុំសាក់ឡបងព្យាបាលជំងឺដោយខ្លួនឯងឬពន្យាពេលតាមដាននឹងព្យាបាលអ្នកជំងឺនៅសេវាឯកជនដែលគ្មានសមត្ថភាពផ្នែកជំងឺគ្រុនឈាមព្រោះអាចធ្វើឲ្យកុមារបាត់បង់ជីវិតបានអង្គការអ្នកកសែតគ្មានព្រំដែន OSF អំពាវនាវឲ្យមានការដោះលែងអ្នកកសែតស្ត្រីរាប់សិបនាក់ជាបន្ទាន់និងគ្មានលក្ខខណ្ឌកាលពីថ្ងៃទី20សិទ្ធិនារីអន្តរជាតិគណៈពួកគេស្ថិតក្នុងការឃុំឃាំងនៅទូទាំងពិភពលោកយោងតាមអង្គការឃ្លាំមើលសេរីភាពប្រព័ន្ធផ្សព្វផ្សាយដោយមានមូលដ្ឋាននៅទីក្រុងប៉ារីសបានឲ្យដឹងថាអ្នកកសែតជាស្ត្រី12នាក់ដោយក្នុងចំណោមពួកគេបច្ចុប្បន្នកំពុងស្ថិតក្នុងការឃុំឃាំងនៅអ៊ីរ៉ង់ហើយប្រទេសនេះគឺជាកន្លែងដាក់ពន្ធនាគារធំបំផុតទី2របស់ពិភពលោកដែលបន្តមកគឺប្រទេសចិនអង្គការអ្នកកសែតគ្មានព្រំដែនបាននិយាយការពីថ្ងៃទី8ខែមីនាថាក្នុងចំណោមអ្នកសារព័ត៌មាន550នាក់និងបុគ្គលិកប្រព័ន្ធផ្សព្វផ្សាយដែលកំពុងជាប់ពន្ធនាគារនៅទូទាំងពិភពលោកមាន73នាក់គឺជាស្ត្រីស្ត្រីកាន់តែច្រើនកំពុងចូលក្នុងវិស័យនេះដោយយើងមើលឃើញកាន់តែច្រើននៅក្នុងបន្ទប់ព័ត៌មានហើយពួកគេក៏តំណងខ្លាយជាជនរងគ្រោះនៃការធ្វើទុកបុកម្នេញឥតឈប់ឈរនៅក្នុងប្រទេសចំនួន14ជុំវិញពិភពលោកដែលអ្នកកសែតស្ត្រីជាប់ពន្ធនាគារមានដូចជានៅប្រទេសចិន21នាក់អ៊ីរ៉ង់12នាក់បេឡារុស10នាក់វៀតណាម4នាក់និងទូគី4នាក់អ្នកកសែតស្ត្រីស្ថិតក្នុងជួរមុខក្នុងវិបត្តិដែលកំពុងបន្តនៅក្នុងប្រទេសអ៊ីរ៉ង់ដែលជាកន្លែងដែលមានអ្នកកសែតស្ត្រី11នាក់ត្រូវបានចាប់ខ្លួនបន្ទាប់ពីមានការតវ៉ាទូទាំងប្រទេសដែលបង្កឡើងដោយការស្លាប់របស់ស្ត្រីអាយុ22ឆ្នាំម្នាក់ក្នុងខែកញ្ញាក្រោយត្រូវបានឃុំឃាំងដោយប៉ូលីសមើលការខុសត្រូវខាងសិលធម៌សង្គមបែបសាសនាអ៊ីរ៉ង់អ្នកកសែតស្ត្រី2នាក់គឺឈ្មោះនីឡូហ្វាហាមេឌីនិងអ៊ីឡាហ៊ីម៉ូហាម៉ាត់ត្រូវបានចោទប្រកាន់ពីបទឃោសនាប្រឆាំង
ងនឹងប្រព័ន្ធនិងសំគំនិតដើម្បីធ្វើសកម្មភាពប្រឆាំងនឹងសន្តិសុខជាតិដល់ការចោទប្រកាន់នេះអាចអនុវត្តទោសប្រហារជីវិតអតីតនាយករដ្ឋមន្ត្រីម៉ាឡេស៊ីលោកមូជីឌីនយ៉ាស៊ីននឹងត្រូវចោទប្រកាន់ពីបទប្រព្រឹត្តអំពើពុករលួយនៅថ្ងៃសុក្រទី10ខែមីនាហើយពេលនេះត្រូវបានឃុំខ្លួនដោយគណៈកម្មាធិការប្រឆាំងអំពើពុករលួយម៉ាឡេស៊ីនៅក្នុងសេចក្តីថ្លែងការណ៍មួយដែលបានចេញផ្សាយកាលពីថ្ងៃព្រហស្បតិ៍គណៈកម្មាធិការប្រឆាំងអំពើពុករលួយ MACC បាននិយាយថាលោកមូជីឌីនត្រូវបានឃុំខ្លួននៅម៉ោង1រសៀលនៅទីស្នាក់ការរបស់ខ្លួនបន្ទាប់ពីគាត់ត្រូវបានកោះហៅឲ្យផ្ដល់សេចក្តីថ្លែងការណ៍ទាក់ទងនឹងការស៊ើបអង្កេតលើកម្មវិធីអភិវឌ្ឍជាតិចាណាវីបាវ៉ាដែលជាគម្រោងស្ដារសេដ្ឋកិច្ចអំឡុងពេលវិបត្តិ COVID-19 របស់ប្រទេសម៉ាឡេស៊ី MACC បានបន្ថែមថាខ្លួនបានទទួលការយល់ព្រមពីអង្គជំនុំជម្រះនៃអង្គមេធាវីដើម្បីចោទប្រកាន់លោកមូជីឌីននៅឯតុលាការទីក្រុងកូឡាឡាំពួរកាលពីថ្ងៃសុក្រលោកមូជីឌីនជាអតីតនាយករដ្ឋមន្ត្រីនិងជាប្រធានគណៈបកផាធីព្រីប៊ូមីបឺសាទូម៉ាឡេស៊ីនឹងត្រូវចោទប្រកាន់ពីបទពុករលួយជាច្រើនសំណុំរឿងក្នុងនោះមានការលាងលុយកខ្វក់ផងដែរសូមបញ្ជាក់ដែរថារហូតមកដល់ពេលនេះសមាជិក2នាក់នៃបកបឺសាទូត្រូវជាប់ចោទពាក់ព័ន្ធនឹងករណីខាងលើផងដែរក្នុងនោះមានសមាជិកភីវ៉ាន់សៃហ្វូលវ៉ាន់ចាននឹងជាពាណិជ្ជករនិងអនុប្រធានគណៈបាលោកអាដាមរ៉ាដានអាដាមមូហាម៉ាត់កាលពីខែមុនរដ្ឋមន្ត្រីពាណិជ្ជកម្មនិងឧស្សាហកម្មអន្តរជាតិរបស់ម៉ាឡេស៊ីលោកអាប់ឌុលហាស៊ីសត្រូវបានកោះហៅដោយ MACC ដើម្បីជួយក្នុងការស៊ើបអង្កេតលើកម្មវិធីចាណាវីបាវ៉ាផងដែរនាយករដ្ឋមន្ត្រីលោកអានវ៉ាបាននិយាយថាសំណុំរឿងពុករលួយនោះជារឿងផ្ទាល់ខ្លួនរវាងលោកមូជីឌីនអតីតនាយករដ្ឋមន្ត្រីនិងគណៈបកជាមួយគណៈកម្មាធិការប្រឆាំងអំពើពុករលួយម៉ាឡេស៊ីប៉ុណ្ណោះបន្ថែមពីនេះគណៈកម្មាធិការប្រឆាំងអំពើពុករលួយម៉ាឡេស៊ីបានបង្កក់លុយរបស់គណៈបកបឺសាទូទាំងអស់ក្រោយរកឃើញករណីពុករលួយនោះសូមអរគុណចំពោះការតាមដានកម្មវិធី Update Today